ល្ងាចនេះចេញដាក់លបទៀតហើយបងប្អូនហើយថ្ងៃនេះចេញដាក់លប2ទៀតហើយតើដាក់2សារនេះអត់ដាក់ឆ្ងាយគ្នាដាក់តគ្នាបងប្អូនយើងមុននឹងយើងទៅដាក់យើងរៀបចំដាក់ស្រាវវាដាក់ចូលក្នុងទូកដាក់អីចឹងណាកម្មភាពដូចតែមុនចឹងណាបងប្អូនចេះតែផុសផុសទៅហើយបងប្អូនមើលតាមហ្នឹងទៅខ្ញុំចងខ្ញុំតគ្នាអញ្ចឹងណាមុននឹងយើងទៅលាតយើងតគ្នាហើយសិនតែពីរហ្នឹងយើងដាក់តចូលគ្នារបៀបដាក់គឺខ្ញុំដាក់ដូចមុនអញ្ចឹងបងប្អូនជាងនេះសកម្មភាពខ្ញុំរៀបចំចេញទៅបងប្អូនយើងចេញទៅដាក់អត់ឆ្ងាយពីផ្ទះហ្មងទេបងប្អូនយើងដាក់គៀកគៀកផ្ទះដែរទេដោយសារតែយើងដាក់ឆ្ងាយឆ្ងាយយើងដាក់ហើយអស់អញ្ចឹងអញ្ចឹងយើងដាក់មកគៀកផ្ទះម្ដងហើយរបៀបដាក់ខ្ញុំដាក់ដូចតែមុនអញ្ចឹងបងប្អូនយើងដាក់តតឹងហើយយើងចងមកហៀងនឹងឲ្យជាប់សិនយើងគួចអាខាងក្បាលវាហ្នឹងគួចវាឲ្យវាអញ្ចឹងហើយបន្ទាប់មកយើងចងវាជាប់មួយស្មៅមួយអីហ្នឹងបងប្អូនចេះចងចងដោយសារតែវាអត់មានទឹកហូរមានអីទេយើងចងកន្លែងណាក៏វាជាប់ដែរចងឲ្យតែមើលយើងទៅដល់ខាងនោះហើយយើងទាញមកកុំឲ្យវាដាច់អញ្ចឹងណាហើយវាតឹងល្មមអញ្ចឹងមកពេលយើងចងជាប់អញ្ចឹងហើយយើងចាប់ដើមលាវាបងប្អូនហើយរបៀបលាហ្នឹងបងប្អូនខ្ញុំលាបែបហ្នឹងមានបងប្អូនច្រើនហ្នឹងគាត់សួរខ្ញុំលាមិនលាមិនដាក់មិនអញ្ចឹងលុបហ្នឹងហើយលុបហ្នឹងគេដាក់អញ្ចឹងបងប្អូនមើលតាមហ្នឹងនេះគេតគ្នាគេដាក់បញ្ឈរបញ្ឈរវិញអញ្ចឹងបងប្អូនដាក់វាបញ្ឈរបញ្ឈរឲ្យលាតវាទាតឹងតឹងអញ្ចឹងមកទៅពេលយើងមកដល់កន្លែងម៉ាំងហៀងទៀតយើងគួចដូចតែខាងនោះអញ្ចឹងហើយយើងតាក់វាហើយយើងមុននឹងយើងតាក់យើងទាញវាតឹងសិនយើងទាញវាតឹងហើយយើងតាក់វាបងប្អូនកុំឲ្យវាធូរធូរទៅធូរវាក្តាមអត់ចូលទេហើយនេះបងប្អូនសកម្មភាពមានតែប៉ុណ្្នឹងហើយចាំមើលស្អែកបានប៉ុន្មានបងប្អូនចាំអត់ទាំងអស់គ្នា។